ងដំបងដូចខ្ញុំចេះអានព័ត៌មានហ្មងដូចលើកមុនយើងមានតែទស្សនាប្តីកាសែតអីរបៀប print អីចឹងទៅប៉ុន្តែឥឡូវហ្នឹងគឺយើងមានបែប digital ហើយយើងមានទូរស័ព្ទមាន wifi មាន internet យើងមើលបានព័ត៌មានគឺជាប់បានគ្រប់យ៉ាងបើយើងមិនមែនអ្នកផ្សាយព័ត៌មានហើយយើងជិតទៅថតគេចឹងអត់គ្រប់ privacy គេចឹងយើងខុសហើយតើឡើយខុសគេបើគេប្តឹងយើងគេប្តឹងបានណាគេប្តឹងបានហ្មងណាហ្នឹងហើយThank you.